គេថាហ៊ុនសែននឹងបាត់អំណាចត្រឹមត្រូវលោកយាយខ្ញុំហៅលោកយាយនេះចោះប៉ុន្តែខ្ញុំនឹងគឺប្រហែលជាអាយុមិនច្រើនជាងខ្ញុំហ៊ុនសែននឹងបាត់អំណាចពិតប្រាកដហើយបើទាយមួយទៀតថាហ៊ុនសែននឹងស្លាប់ត្រឹមត្រូវទៀតមិនបានគេថាត្រឹមត្រូវជីវិតមនុស្សវាត្រូវតែស្លាប់វាគឺអាណាចាស់សទេកុំឆ្ងល់ពេកត្រាំទៅវិញទៅថាទាយនឹងត្រឹមត្រូវហើយ ទាយថាហ៊ុនសែននឹងអស់អំណាចគឺច្បាស់ជាអស់ហើយគោមិនដែរអាណាធ្វើដល់ថ្ងៃងាប់ឬក៏ងាប់ហើយនៅតែជានាយករដ្ឋមន្ត្រីគឺគង់តែបាត់ក៏ប៉ុន្តែសូមបញ្ជាក់ថាវាមិនធ្លាក់ទៅលើដៃគួរអ្នកណាផ្សេងក្រៅពីគណៈបក្សប្រជាជនទេសូមបញ្ជាក់ជូនហើយ។